ចូលហើយបាទឥឡូវមកដល់ទីតាំងស្ទូចត្រីហើយនៅម្ដុំឆ្នេររៀមបាទឆ្ងាយដែរឆ្ងាយវិទះដែរចូលហើយចិត្ត20គីឡូ10ជើងគីឡូថ្ងៃនេះមកមិនដឹងជាអំបិលទៅទេឬក៏យ៉ាងម៉េចទេបាទហើយខ្ញុំមើលតាមដានអ្នកនាងបានត្រីអត់យើងហួរគេនឹងមកទៅអូយូរហើយមកនឹងយកត្រីទៅទេបាទនេះឥឡូវរៀបចំដងរៀបចំអីហើយដាក់នុយដែរហើយមើលតាមដានអ្នកនាងអូយបាត់ទៀតហ่าហួរអាខាំមិនមិញអញ្ញាខាំមួយមិញខាំមួយអូមកហើយខ្លាក៏នេះទៅអូយខ្លាហ្នឹងមែនហើយណាក៏រួចទៅអាខ្លាហ្នឹងដាក់រួចដាក់រួចហ្នឹងខាំមិនឡៃហេតខាំឲ្យក្រោយចូលហើយចូលហើយ3ដងគាត់ដល់គាត់ថាខំមកត្រូវមួយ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 បងយកយកខាងនេះឯងស្រួលយកបងវាកលាំងវាខ្លាំងបងខាងណាស្រួលយកបងអូខេអូខេអូខេអឺថ្ងៃនេះមកមិនដឹងជាអំបិលទៅទេឬក៏យ៉ាងម៉េចទេបាទតែអំបិលអំបិលមែនចាប់